ជាបឋមខ្ញុំសូមគោរពទៅដល់ថ្នាក់ដឹកនាំនិងក្រុមការងារនៃកម្មវិធីអ្នកបន្តវេនខ្ញុំបាទឈ្មោះនីតិរដ្ឋសកលរៀនដាក់ទី 12 អឺនៃវិទ្យាល័យកំពង់ស្ពឺហើយក៏ជាបេក្ខជនដាក់ពាក្យប្រឡងក្នុងកម្មវិធីវិចិត្រដឹកដល់សាធារណៈជាភាសាខ្មែររបស់កម្មវិធីអ្នកបន្តវេនផងដែរដែលមានលេខសម្គាល់ចូល2ថ្ងៃនេះខ្ញុំបាទនឹងមកឆ្លើយសំណួររបស់កម្មវិធីដែលមានចម្លើយដូចខាងក្រោម1កម្មវិធីបន្តវេនជាកម្មវិធីក៏ដូចជាវេទិកាមួយដែលអនុញ្ញាតឲ្យសិស្សានុសិស្សនិស្សិតអ្នកពាណិជ្ជកម្មនានាឡើងមកបង្ហាញនូវទេពកោសល្យក៏ដូចជាចំណេះដឹងរបស់ខ្លួនដើម្បីចែករំលែកទៅដល់មនុស្សទូទៅជួយឲ្យពួកគេបានទទួលនូវអ្វីដែលថ្មីអភិវឌ្ឍនូវចំណេះដឹងខ្លួនឯងដែលមានស្រាប់ដើម្បីក្លាយទៅជាអ្នកបន្តវេនដ៏មានប្រសិទ្ធភាពនៅក្នុងសង្គមជាតិយើងទាំងមូល2បានជាខ្ញុំចូលរួមក្នុងកម្មវិធីប្រកួតប្រជែងរបស់កម្មវិធីអ្នកបន្តវេននេះគឺខ្ញុំចង់បង្ហាញនៅអ្វីដែលខ្ញុំមានខ្ញុំចង់បង្ហាញនៅចំណេះដឹងដែលខ្ញុំទទួលបានពីលោកគ្រូអ្នកគ្រូក៏ដូចជាមជ្ឈដ្ឋានជំនាញខ្លួនរបស់ខ្ញុំទៅដល់មនុស្សទូទៅដែលបានចូលរួមដើម្បីជួយឲ្យពួកគេនឹងទទួលបាននៅអ្វីដែលថ្មីហើយយកវាទៅប្រើប្រាស់តាមការដែលអាចប្រើទៅបាន3ការចូលរួមក្នុងកម្មវិធីអ្នកបន្តវេននេះវាបានផ្ដល់ផលប្រយោជន៍ជាច្រើនដល់ខ្ញុំក៏ដូចជាមនុស្សទូទៅដូចជាផ្ដល់នៅចំណេះដឹងបទពិសោធន៍ផ្លែកផ្លែកជាពិសេសនឹងខ្ញុំបានជួបជាមួយនឹងមិត្តភ័ក្ដិថ្មីថ្មីជជែកផ្ដោះដោគ្នាទៅវិញទៅមកអំពីកលឹកនៃការសិក្សាហើយវាក៏អាចជួយឲ្យពួកខ្ញុំនឹងទទួលបានជោគជ័យក្នុងការប្រឡងថ្នាក់ជាតិនាពេលខាងមុខផងដែរ4មជ្ឈមណ្ឌលជ័យលភីអ្នកបន្តវេននៅរដូវកាលទី6នេះនឹងទទួលបានអាហារូបករណ៍សិក្សារហូតដល់4ឆ្នាំពេញនៅក្នុងវិទ្យាស្ថាន CEO ផ្នែកគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលមានតម្លៃ $10,000និង laptop MacBook Pro ដែលមានតម្លៃស្មើនឹង $1,500 ផងដែរ5ខ្ញុំសូមថ្លែងអំណរគុណនិងដឹងគុណទៅដល់ឪពុកម្ដាយក៏ដូចជាអាណាព្យាបាលរបស់ខ្ញុំដែលបានចិញ្ចឹមបីបាច់ខ្ញុំតាំងពីតូចរហូតមកបានបញ្ជូនខ្ញុំទៅសាលាល្អល្អអប់រំទូន្មានពានបដៅខ្ញុំឲ្យក្លាយទៅជាមនុស្សល្អសិលល្អគុណល្អហើយក៏មិនភ្លេចដែរនឹងការថ្លែងអំណរគុណទៅដល់លោកគ្រូអ្នកគ្រូនៅសាលាទាំងមូលដែលបានលះបង់នៅអ្វីៗគ្រប់បែបយ៉ាងទាំងកម្លាំងកាយកម្លាំងចិត្តមកបង្រៀនខ្ញុំដើម្បីឲ្យខ្ញុំនឹងមានចំណេះដឹងមានអនាគតល្អខ្លាចទៅជាអ្នកបន្តវេនជាសសរទ្រូងរបស់ប្រទេសជាតិដើម្បីជួយឲ្យប្រទេសជាតិមួយនេះមានការអភិវឌ្ឍជឿនលឿនទៅមុខទី1ខ្ញុំសូមផ្ញើសារដឹងគុណទៅដល់ស្ថាបនិករបស់កម្មវិធីមួយនេះដែលបានបង្កើតនូវកម្មវិធីយ៉ាងល្អសម្រាប់យុវជនដែលជួយឲ្យគេនឹងបានបង្ហាញនូវសមត្ថភាពនៅអ្វីដែលខ្លួនមាននៅក្នុងគូកបានឹងបង្ហាញទៅដល់មនុស្សទូទៅដើម្បីឲ្យពួកគេនឹងមានចំណេះជំនាញក៏ដូចជាទទួលបានអ្វីដែលថ្មីខ្លាចទៅជាសសរទ្រូងនៃប្រទេសជាតិទាំងអស់គ្នាបាទខ្ញុំសូមអរគុណ